បាទអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនដែរកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំបង្ហាញលោកអ្នកអំពីបច្ចេកទេសដាំដុះហើយនិងកសិកម្មនៅលោកដូចអ្នកទីខាងក្រោយរបស់ខ្ញុំបាទតើមានស្អីគេខ្លះគឺមានជីជីនឹងគេហៅថាជីអីឥឡូវខ្ញុំបង្ហាញថាដំណាំនេះយើងអាចរកបាននៅខាងម្ដុំគៀនស្វាយគឺជាពរដ្ឋកសិករភៀចច្រើនគាត់ដាំដំណាំជីនេះច្រើនមែនតែម្ដងឥឡូវសួរថានៅលើទីផ្សារនេះគេហៅថាឬក៏នៅលើទីផ្សារឬក៏ភាសាប្រជាពលរដ្ឋដែរគាត់ហៅថាជីនេះគឺជាជីអីប្រជាពលរដ្ឋយើងភៀចច្រើនគាត់ដាក់ឈ្មោះជីនេះថាជាជីរណាឬក៏ជីស្លឹកវែងហើយជីនេះយើងអាចទទួលទានបានជាមួយនឹងម្ហូបច្រើនប្រភេទឧទាហរណ៍ថាសាច់គោអាំងទឹកហុកក៏ត្រូវដែរអានេះគឺមានរសជាតិឆ្ងាញ់តែម្ដងទី2យើងអាចយកទៅតបជាមួយញាំជាមួយអីផ្សេងផ្សេងបានច្រើនជាពិសេសយើងអាចញាំសាច់គោជាមួយអាហ្នឹងក៏ត្រូវទេដែរញាំសាច់គោជាមួយគោឆ្មាយើងមើលគ្រាន់តែឃើញទៅគួរឲ្យចង់ញ៉ាំតែម្ដងសុទ្ធតែឆ្ងាញ់ខ្ចីតែម្ដង